ដាននេះបានព្យាយាមបញ្ឈប់រថយន្តនៅលើផ្លូវដោយអោនក្បាលម្ដងហើយម្ដងទៀតវាមើលទៅគួរឲ្យខ្លាចតែការពិតនោះវាធ្វើបែបនេះក៏ដោយសារតែវាត្រូវការជំនួយពីមនុស្សដើម្បីជួយសាច់ញាតិវាដែលកំពុងជួបបញ្ហាភ្នែករបស់វាពោពេញដោយការព្រួយបារម្ភនិងការភ័យខ្លាចប៉ុន្តែអ្នកបើកបរភាគច្រើនព្យាយាមគេចពីវាទៅប្រញាប់បើកឡានចេញទៅសត្វក្តាមស្រែកយំយ៉ាងខ្លាំងម្ដងហើយម្ដងទៀតនៅលើដងផ្លូវព្រោះគ្មានអ្នកណាព្រមជួយវាសោះតែវាមិនឈប់ត្រឹមនឹងឡើយវាព្យាយាមបដូរទៅរថយន្តផ្សេងទៀតរាប់មិនអស់ទីបំផុតមានរថយន្តមួយបានឈប់ហើយពួកគេដូចជាដឹងថាក្តាមនេះកំពុងត្រូវការអ្នកជួយសង្គ្រោះពួកគេមិនភ័យខ្លាចចំពោះសត្វក្តាមនេះឡើយសត្វក្តាមបានបញ្ចេញសំឡេងដឹងគុណហើយនាំបុរសនោះទៅកាន់វាលភក់ដែលនៅជិតនោះមានសត្វក្តាមមួយក្បាលកំពុងតែជាប់នៅក្នុងភក់ហើយវាអស់កម្លាំងយ៉ាងខ្លាំងព្រោះវាបានចំណាយពេលនិងកម្លាំងជាច្រើនដើម្បីរើបម្រាស់ចេញពីភក់នេះដោយមិននឹកស្មានថានៅពេលដែលបុរសនោះឃើញបែបនេះភ្លាមក៏ស្ទុះទៅជួយគ្នាភ្លាមទើបអាចទាញសត្វក្តាមទៅកាន់ទីសុវត្ថិភាពបានដោយជោគជ័យនៅថ្ងៃបន្ទាប់មានរឿងដ៏អស្ចារ្យមួយបានកើតឡើងនៅក្នុងទីក្រុងដោយបន្លឺសំឡេងយ៉ាងខ្លាំងស្រាប់តែមានវងក្តាមមួយវងបានប្រមូលផ្ដុំគ្នានៅមុខផ្ទះបុរសនោះដែលធ្វើឲ្យអ្នករាល់គ្នាស្រឡាំងកាំងដោយឃើញបែបនេះពួកវាត្រឡប់មកអរគុណបុរសនេះសម្រាប់ការជួយសង្គ្រោះរបស់ពួកគេ